ធ្វើការនេះណែមកតែអំលឿងអូទីតាលេងតិចគេត្រួយហើយអមកលើងានខែមកតែទៅណែពីខ្ញុំមកធ្វើការនឹងពួកណែទីទៅនោះហើយបាទខ្ញុំទៅនោះហើយណែទៅទីមកតែនេះវិញមកតាំងពីអ្នកដៃពុនបាទឡើងមួយឆ្នាំជាងហើយអត់ក៏ទីដល់មើលគេបាទតែបោះហើយបាទបងបាទ